ហើយតើនំបញ្ចុកទឹកសម្លអ្វីខ្លះដែលលោកអ្នកស្គាល់ធ្លាប់ពិសាហើយចូលចិត្តធ្លាប់លឺនំបញ្ចុកទឹកអំប្រឹកដែរឬទេតើទឹកសម្លនេះមានសាវតានៅឯណា ស្ថិតនៅភាគពាយព្យនៃប្រទេសកម្ពុជា បាត់ដំបងជាខេត្តមួយដែលពំនាំនៅមុខម្ហូបមួយនេះ ដោយអ្នកណាក៏ល្បីអ្នកណាក៏ស្គាល់ថាបើពិសានំបញ្ចុកនៅបាត់ដំបងគឺមិនអាចខ្វះទឹកអំប្រឹកឬហៅម្យ៉ាងទៀតថាទឹកផ្អែមនោះទេការដែលហៅថាទឹកផ្អែមព្រោះវាផ្អែមមែនផ្អែមព្រោះថាគ្រឿងផ្សំសំខាន់ដែលជាគោលនៃទឹកសម្លមួយឆ្នាំនោះគឺស្ករត្នោតក៏ប៉ុន្តែតែគេចម្អិនដោយរបៀបណា រហូតមកដល់បច្ចុប្បន្ននេះមិនថាឯកសារអំពីម្ហូបខ្មែរឬប្រជាជនមូលដ្ឋាននៅបាត់ដំបងនោះទេគឺសុទ្ធតែមិនអាចផ្ដល់ព័ត៌មានជាក់លាក់បានថាទឹកអំប្រឹកនោះមានដើមកំណើតដោយរបៀបណាឬតាំងពីពេលណាយ៉ាងណាមិញរាល់កន្លែងលក់នំបញ្ចុកពេញទាំងបាត់ដំបងគឺសុទ្ធតែមានទឹកអំប្រឹកឬទឹកផ្អែមនោះ តាមពិតទៅទឹកអំប្រឹក គឺហាក់ដូចជាទឹកសម្លអមឬបន្ថែមទៅលើសម្លប្រហើរឬសម្លការីដែលប្រជាជននិយមបន្ថែមរសជាតិនៅក្នុងចានរបស់ខ្លួនប៉ុណ្ណោះតែទៅនឹងការរៀបចំគ្រឿងផ្សំនិងរបៀបចម្អិនវិញតាមបែបអ្នកតំបន់គឺប្រើពេលប្រមាណជាកន្លះម៉ោងតែប៉ុណ្ណោះដោយដំបូងឡើយ គេរំងាស់ស្ករដែលភាគច្រើនគឺប្រើស្ករត្នោតព្រោះតែពណ៌រសជាតិនិងក្លិនឈ្ងុយនៃស្ករត្នោតខណៈអ្នកខ្លះអាចនឹងរំងាស់ស្ករជាមួយនឹងខ្ទិះដូងការធ្វើបែបនេះដោយរំងាស់រហូតពុះទើបគេយកសណ្តែកដែលស្ងោរឬលីងរួចដែលក្នុងនោះមានសណ្តែកខៀវឬសណ្តែកដីទៅតាមចំណង់ចំណូលចិត្តយកទៅដាក់នៅក្នុងទឹកសម្លដោយភ្ជាប់ជាមួយនឹងស្លឹកក្រូចសើចជាការស្រេច ទឹកអំប្រឹកដែលជាដៃគូបន្ថែមទៅលើនំបញ្ចុកសម្រាប់អ្នកបាត់ដំបងបានคล้ายទៅជាអត្តសញ្ញាណមួយនៃតំបន់នោះដូច្នោះប្រសិនបើលោកអ្នកទៅដល់ខេត្តពាយព្យនោះឬក៏ធ្វើដំណើរឆ្លងកាត់សូមកុំភ្លេចទៅទទួលស្រង់នៅបទពិសោធន៍សម្លទឹកអំប្រឹកឬទឹកផ្អែមសម្រាប់ផ្ដិតនៅក្នុងអាល់ប៊ុមនៃការចងចាំមុខម្ហូបខ្មែរយើង